ម៉ែកតាមកមកអស់ទៅ និយាយ ម៉ែ យ៉ាងតោបងធីយកតយ៉ាងតោទៅ យកយ៉ាងតោឲ្យ ត ដល់ធំនេះ ណាតពុក ហើយបើកវាក៏អញចូលញ៉ា អូមានណា មកនេះបានជាឲ្យជុំនោះមានអត់បាននោះ នេះនេះ ដាក់ណាមួយទៀតទេ បាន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  ដាក់លើទៅ តាប់លើđó ដាក់លើអត់កែទៀតទេ ពោះទៀតដល់ដល់ចាញ់ ឥឡូវយាយដាក់នេះខ្ញុំ ណាស៊ីនួន បាទបងនឹង ចូលមកចូលជុំឲ្យលោកយ៉ាងតអស់នេះមកមកអស់សមាជិកចូលអស់ដាក់ចោលដាក់លឿននឹងដល់ដាក់ចោលដាក់ចោលចោល ណៃតក្នុងកាស សមាជិកចូលអស់ស្រួល បងចូលឆ្នាំ3កងហើយយើងគឺសូមឲ្យដល់ការគ្រប់គ្រងវិធីជនខ្មែរយើងនៅខាងក្រៅប្រទេសណាសាធុជោគជ័យក្នុងការងារដឹកនាំអ្នកជួយជាតិរបស់យើងបងចឹងលោកអង្គចាំតជួយដែរ អឺមុននឹងយ៉ាងតោជាសមាជិកកិច្ចសិទ្ធិជ័យស្រីសុស្ដីក្នុងឱកាសចូលឆ្នាំថ្មីចំពោះអាយដាមជាសមាជិកសមាជិកានៃគណៈបកសំរងស៊ីទាំងអស់ សង្គ្រោះជាតិជាតិ ណាសំទោសដកចិត្តបើស្មាចាប់ជួយ ដល់ចូលសំរងស៊ី ចូលកូនចៅពេញព្រឿនគណៈបកសង្គ្រោះជាតិណាសូមកត់រសារដោយស្មោះនេះជាជំហានជាមួយជំហានដែលជោគជ័យរបស់គណៈបកយើងទាំងអស់គ្នាយើងពាក្យចាស់ឡើងថាការសាមគ្គីនាំមកនឹងស្រីសុខប៉ុន្តែមួយជំហាននេះបានជោគជ័យហើយមួយជំហានយើងយើងបានមួយជំហានមកឈានមួយជំហានហ្នឹងថាយើងថ្ងៃក្រោយយើងឈានជំហានទៀតដែរថ្ងៃក្រោយយើងឈានជំហានទៀតជោគជ័យចំពោះអាដាមដែលបានសហការគ្នាបងយើងបីបាក់នេះអត់អត់ល្អទេបាក់គឺស្លាប់បាក់គឺស្លាប់តែសូមរក្សាប្រជាជនខ្មែរយើងដូចនៅសហរដ្ឋអាមេរិកដូចនៅស្រុកខ្មែរបានឈានដល់មុនប្រសង់ប្រសង់នៅកន្លែងនេះអត់ទៅឈានដល់អាដាមអាដាមចូលគ្នាហើយប៉ុន្តែវត្តនេះអត់ទៅចូលបង ប៉ុន្តែយូរចាំដូចគ្នា ឆាប់យើងឈាន ខំតែអញ្ចឹងចុះ យើងឈាន តែយើងលួសគ្នាទៅបាន ប៉ុន្តែមិនយើងក៏មិនបន្ទោសគេដែរព្រះគឺថាចិត្តរបស់យើងម្នាក់ចិត្តរបស់យើងម្នាក់សំខាន់ចិត្តរបស់យើងម្នាក់ហើយមួយទៀតអាត្មាទឹកមុនមកដែរអត់ដឹងដែររឿងរឿងគេបន្សល់ទុកគេបន្សល់ទុកតែរឿងទុកបន្លាយចោះសំខាន់សូមអរគុណសរសើរចំពោះអាដាមក៏ដូចជាអាដាមគឹមសុខាក៏ដូចជាសមាជិកសមាជិកានៃគណៈបកទាំងអស់ដែលបានបោះជំហានមួយដល់ជានិមិត្តរូបជាជាប្រថាបង្ហាញនូវភាពជោគជ័យក្នុងថ្ងៃអនាគតដូច្នេះសូមអាដាមតាំងចិត្តទាំងអស់ហើយខំប្រឹងបងជាពិសេសខំប្រឹងបំរើជាតិធ្វើសេចក្តីល្អបងសំខាន់ធ្វើសេចក្តីល្អហ្នឹងធ្វើសេចក្តីល្អឲ្យជនមើលឃើញសេចក្តីអាក្រក់ឲ្យឈ្នះល្អទេយើងទៅវិឈានមែនអាក្រក់ប៉ុន្តែយូរឆាប់នឹងនឹងដួលហើយអត់យើងធ្វើល្អជាមួយជាបរិបជាបរិបឃើញដូច្នេះសូមអាដាមដូចជាសមាជិកសមាជិកាគណៈបកទាំងអស់តាំងចិត្តបរិសុទ្ធថាពិសងសុទ្ធធម៌ដើម្បីបង្ហាញនៅភាពជោគជ័យរបស់អាដាមនៅក្នុងអនាគត ចឹងនៅវត្តនៅវត្ត ជាយន្តោពោធិយំហលេសយានាងទេវតនោអេវងត្វាងវិជយោហោអជយាសុជយមង្គលេបរាជិតផាលង្កេសៃសេបថវិបោករេអភិសេកេសម្ពពន្ធានាកម្មបតោបមោតតិសុនាខតាំងសុមង្គលੰសុពភាតាំងសុអតិតាំងសុខណោសុមហតោចសយខាងព្រមចារិសុបត្យាខេនាងកាយកម្មងវិចាកម្មងបត្យាខេនាងបត្យាខេនាងមโนកម្មងបរិធិទេបត្យាខេនាបត្យាខេនានិកាវានបតតេបត្យាខេនេ បញ្ញាត្រង់ទៀតដែរ ចាប់អស់ហើយណាខ្ញុំ ចាំគឺថាមានកន្លែងទៅនៅ អូយប់នេះយប់នេះមើលនេះណា មកមានយកទៅបាយបាយ ទៅទៅចាំ ខ្ញុំកណាសង្ឃឹមច្រើនដូចព្រះអង្គមានសង្ឃកាបាច់មិនឃើញទឹកចិត្តជារៀបឃើញផុសផុលឃើញដូចមានសង្ឃឹម លឿនតិច ខុសប្លែក ទៅតាមនេះទៅក្រៅ ឲ្យយើងមានត្រឹមតែសង្ឃឹមទេមានជំនឿ នៅវត្តបាទ ជារៀងលោកចូលរួមលោកចូលរួមហើយមកគាំទ្រពេញទំហឹងទៅឃើញអញ្ចឹងហ៎បងពីមុនប្រជុំអីល្មមល្មម100 200នាក់ឥឡូវចូលរាប់ពាន់នាក់បងហើយសម្បីពីមុនយើងត្រូវជួយសភ័យដឹករឿងដឹកអីមកជុំគ្នាឥឡូវអត់ទេគេមកដោយខ្លួនគេរាប់ពាន់នាក់បងមកដើរតាំងពីឆ្ងាយមកជិះកង់ជិះអាតែគោជិះអីមកមកគឺមកដោយចិត្តឯងបង ខ្ញុំទៅទុំមកជុំចិត្តសកម្មជុំមានមេភូមិមេឃុំអីមកគៀបសកត់នេះជាពលរដ្ឋយកឈរឡើងស្ដីឲ្យវិញស្ដីឲ្យវិញហ៊ានស្ដីឲ្យវិញដល់ពេលយើងហ៊ានស្ដីឲ្យវិញមានន័យថាឆន្ទៈជាពលរដ្ឋមានដូចថាការយល់ដឹងជ្រៅហើយនឹងដូចថាមានចិត្តក្លាហានអាចអាចថាឲ្យមេភូមិមេឃុំអីវិញទៅអាចតមាត់អីវិញអញ្ចឹងទៅហើយទៅគោលណាមួយគោលការណ៍នយោបាយយើងវាល្អផងហើយច្រើនអ្នកអ្នកភូមិច្រើនថាមិនអត់ចង់បាន1លានទេមករករឿងអត់ចង់បាន1លានទេហើយស្ងាត់ទៅវិញចូលប្រាក់ខែ250ហ្នឹងមកមិន1លានមិនអត់ចង់បាន1លានទេហើយយកអីសែននោះយកប៉ុន្តែឆ្ងល់មុនមុនជិតបោះឆ្នោតអីមុនបោះឆ្នោតតែងតែគឺថាធ្វើទុកបុកម្នេញពួកអាយដាមក្រៅដាក់ឲ្យទៅក្រៅប្រទេសទៅប៉ុន្តែជិតបោះឆ្នោតមកវិញប៉ុន្តែលើនេះមិនអត់អត់រដ្ឋាភិបាលហេតុអីក៏អត់គាត់អនុញ្ញាតឲ្យចូលខ្លាចខ្ញុំក៏ណាមែនទេខ្លាចលើសមុនទៀតបងអញ្ចឹងបានតើចិត្តមែនទេបាទសម្រាប់ អូឥឡូវភ័យគ្រប់គ្នាឥឡូវឃើញទូរស័ព្ទមកពួកធំធំទូរស័ព្ទមកភ័យទៅខ្លាចចាញ់ ហ្នឹងហើយ ជូនលុយចេញក្រៅហើយជូនបងប្អូនចេញក្រៅអស់ខ្លះហើយ ហើយយួនគេរៀបចំចេញដែរយួនយួនចិត្តបោះឆ្នោតរៀបទូករៀបអីចេញ អូនៅ ទៅហើយបាទអញ្ចឹងណាថ្វាយគុំបង អូ ក្រោម ទៅក្រោមទៅក្រោម ដល់ចង់គេជាជាគំនិតជាកំណាព្យមួយគេចាប់ផ្ដើមនិយាយថារងចាំព្រះអាទិត្យរូបសញ្ញាព្រះអាទិត្យទៅបងរងចាំព្រះអាទិត្យបាក់មានគំនិតការពារអ្នកក្រប្រជាអបអរ បាទលោកប្រធានអញ្ជើញទៅក្រៅនៅទៅវត្តមួយទៀតលោកប្រធាន